បកឲ្យស្អាតណាបកពងទាធ្វើអញ្ចឹងទេ បាក់អាន បកឲ្យស្អាតបកឲ្យល្អណា ខ្យល់ឡើងស៊ីហើយដាក់មុខនេះឲ្យទៅខ្យល់កាក់ទៅ បកកាត់អត់ម៉ាក់ម៉ាក់ជួយអត់ម៉ាក់ជួយអី មកជួយ អូតិចអស់ហើយមិនបានញ៉ាំទេថ្ងៃនេះចង់ស្លម្ជូរព្រៃស្លឹកម្កាក់មួយសាច់ទាឥឡូវនេះម្កាក់មួយដើមដាំមុខផ្ទះណាមកបេះស្លឹកវាយកទៅដាក់ស្លកុំឲ្យវាចាស់តន់ មានអ្នកបោះប្រយ៉ងគ្រាន់តែបេះស្លឹកម្កាក់ទៅបានមកវីដេអូ នេះបេះស្លឹកម្កាក់យកទៅស្លម្ជូរជូរសាច់ទាថ្ងៃនេះស្លម្ជូរព្រៃសាច់ទាអាយឥឡូវមកបេះស្លឹកម្កាក់សិនអានេះវាស្ទើរចាស់ស្ទើរខ្ចីហ៎ពេលអញ្ចឹងទៅវាវាជូរល្មមបើខ្ចីពេកវាអត់នេះទេវាអត់ជូរទេហើយចាស់ពេកក៏អត់កើតដែរនេះហ្នឹង បានមកធន់ហើយថ្ងៃនេះមកជូរទាចាំតែភ្លក់អើចាំឌូឲ្យមួយចានចង្កើ យើងស្លតិចតិចឯងបានបានហូបអស់តែស្លច្រើនហូបមិនអស់ហើយសល់អញ្ចឹងយើងស្លតែបន្តិចបាត់ហើយអញ្ចឹងយើងឌូសចែកគ្នាម្នាក់មួយចានចង្កើម្នាក់មួយចានចង្កើហើយហើយនេះជូរ ស្លស្លឹកម្កាក់ឆ្ងាញ់តើប៉ុនភាគច្រើនគេស្លម្កាក់ព្រៃម្កាក់ព្រៃឆ្ងាញ់ជាងម្កាក់ស្រុកតែយើងអត់មាននេះអ្នកបោះទីយ៉ងទៅហើយយើងមានដាំនៅផ្ទះហើយយើងកុំឲ្យខាតមើលតលាស់ត្រួយបេះស្លលាស់ត្រួយបេះស្លអញ្ចឹងទៅយើងកុំដាំយកតែផ្លែណាយើងដាំយកស្លឹកវាទុកស្ល ត្រួយម្កាក់នេះបេះដាក់អឺនំបញ្ចុកក៏ឆ្ងាញ់ដែរល្បោយនំបញ្ចុកហ៎តែអាស្រ័យលើអ្នកហូបដែរអ្នកអ្នកចេះហូបគេហូបឆ្ងាញ់ណាអ្នកមិនចេះហូបធ្វើមិនឆ្ងាញ់នេះឥឡូវបានហើយនេះអស់មួយដើម នេះម្កាក់ទឿម្កាក់ទឿដាំមុខផ្ទះឥឡូវបេះគ្នាអស់មួយដើមហើយមានតែតមកកន្លះខែអីទៀតហ្នឹងនេះហើយលាស់ត្រួយខ្ចីលហួកមកទៀតដែរ អាសាស្លតែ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 ពេលយើងបេះវាចឹងទៅវាអត់មានផ្លែហើយវាមានតែត្រួយណាអូយល្អប៉ុណ្ណេះស្លទៅបានឡើងបេះស្លឹកម្កាក់ហើយឥឡូវទៅស្លមកចូលក្រាក់ទាទាំងអស់គ្នាឡជាមួយស្លឹកម្កាក់ហ្នឹងឆ្ងាញ់ណាស់ណាបងប្អូនឆ្ងាញ់សម្រាប់គ្រួសារខ្ញុំចូលចិត្តស្លឹកម្កាក់ហ្នឹងច្រើនជាងស្លឹកតមូងស្លឹកអំពិលស្លឹកអីផ្សេងផ្សេងៗណា ចឹងទៅបានចូលចិត្តដាំម្កាក់ទៅពីដំបូងគិតថាចង់កាប់ម្កាក់នឹងចោលតាប៉ុន្តែពេលយកមកស្លឆ្ងាញ់មែនរសជាតិស្លជាមួយទាក៏បានសាច់ទាសាច់គោសាច់សត្វផ្សេងផ្សេងៗណាបងប្អូនអត់ជឿបងប្អូនសាកមើលមើលព្រោះអីចាស់ចាស់គាត់ថាមកជូរស្លឹកត្រួយម្កាក់ស្លឹកម្កាក់ហ្នឹងតើតើស្លឹកម្កាក់ព្រៃបានឆ្ងាញ់តែអានេះម្កាក់ស្រុកក៏